បាទជំរាបសួរពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមណែនាំរុក្ខជាតិមួយប្រភេទបាទដែលជារុក្ខជាតិឱសថបាទដែលជារុក្ខជាតិឱសថដ៏មានប្រសិទ្ធភាពបំផុតនេះប្រហែលជាពុកម៉ែបងប្អូនធ្លាប់ឃើញហើយហើយតែមិនបានចាប់អារម្មណ៍ថាវាជាដើមអីបាទវាជាដើមអីអ្នកខ្លះឃើញកាត់ចោលអ្នកខ្លះហ្នឹងមិនស្គាល់វាណាជាដើមអីចឹងខ្ញុំសូមណែនាំមួយរុក្ខជាតិនេះវាជារុក្ខជាតិឱសថមួយប្រភេទដែលព្យាបាលនៅជំងឺបាទផ្សេងផ្សេងជាច្រើនដូចជាទី1ជំងឺសើស្បែកគឺជំងឺសើស្បែកជំងឺក្រពះពោះវៀនមានប្រសិទ្ធភាពបំផុតបាទដោយសារវាមានរសជាតិវាចត់បាទចត់ខ្លាំងចត់ខ្លាំងមែនទែនចត់ខ្លាំងមែនទែនតែម្ដងហើយពណ៌បៃតងបាទចត់ខ្លាំងបើសិនជាយើងកើតកមរមាស់រើមហៀទឹកងងៃអីហ្នឹងបាទហៀទឹកងងៃអីហ្នឹងពុកម៉ែបងប្អូនគ្រាន់តែយកស្លឹកនេះយកទៅបៀមយើងយកទៅតាពីបាទ4 10ស្លឹកយើងតាពីឲ្យម៉ត់បាទយើងតាពីឲ្យម៉ត់ហើយយើងយកមកព្រោះពីលើដំបៅនោះបាទព្រោះទៅលើដំបៅនោះគឺបាត់តែម្ដងនិយាយរួមទៅបើរើមវិញពួកម៉ែបងប្អូនព្រោះថា3ថ្ងៃគឺបាត់បាទ3ថ្ងៃបាត់ដូចបេះអញ្ចឹងហើយបើក្រពះពោះវៀនទៀតជាពិសេសអ្នកដែលមានជំងឺក្រពះពោះវៀនមិនបាច់ចាំយកទៅដាំទឹកយកធ្វើច្រើនទេមិនបាច់ចាំធ្វើអីច្រើនទេគ្រាន់តែបេះស្លឹកវាប៉ុណ្ណឹងព្រឹកឡើងបេះតែមួយស្លឹកណាហើយយកបៀមយើងមិនមែននេះយើងយកតាពីអត់មិនបាច់ញ៉ាំទេគ្រាន់តែតាពីបៀមចោលទេតាពីវាឲ្យម៉ត់ឯងបៀមចោលហើយជាកន្លះមកខ្ជិះចោលធ្វើអញ្ចឹង4 10ដងធ្វើឲ្យជំងឺក្រពះជាដោយសារបើសិនតែខ្ញុំឲ្យលេបក៏ប្រហែលជាពុកម៉ែបងប្អូនបៀមទៀងឲ្យលេបក៏លេបបែបមិនរួចដែរព្រោះថាវាចត់វាចត់ខ្លាំងពេកក៏ប៉ុន្តែបើសិនជានិយាយមួយទៀតរឿងអ្នកមានជំងឺពងមាត់បកាយពងមាត់ពងបែកធម្មតាពងមាត់យើងពងដាពងមាត់អីហ្នឹងបែកហ្នឹងយើងទៅទិញថ្នាំយកមកលាបនៅក្នុងហ្នឹងយើងពិបាកទិញថ្នាំអស់លុយអស់រាប់ម៉ឺនហើយវាខរនឹងបាត់ទៀតអញ្ចឹងបើសិនជាពងមាត់ទេធ្វើដូចខ្ញុំនិយាយមិញអញ្ចឹងបេះតែមួយច្រឡឹកពីរច្រឡឹកបៀមយើងតាពីវាអមាត់យើងបៀមចោលយើងបៀមចោលអញ្ចឹងដូចចាស់គាត់ហូបស្លាមលូណាជិះធ្វើដូចគាត់អញ្ចឹងតែយើងបេះស្លឹកហ្នឹងពីរបីស្លឹកទៅបៀមចោលអញ្ចឹងថាជាបៀមចោលបើជា5 10នាទីទៅកន្លះម៉ោងយើងខ្ជាក់ចោលទៅយើងធ្វើអញ្ចឹងថា3ដងបាត់ហើយបាទអញ្ចឹងដើមនេះស្លឹកវានេះរៀងអញ្ចឹងរៀងអញ្ចឹងពុកម៉ែបងប្អូនជិះមើលឃើញអស់គ្នាស្លឹកវារៀងអញ្ចឹងរលើបបាទរលើបនេះអញ្ចឹងឈ្មោះពិតប្រាកដខ្ញុំមិនទាន់បានដឹងទេប៉ុន្តែអ្នកខ្លះគេហៅថាដើមឬសេសัตว์បាទឬសេសัตว์ហើយអ្នកខ្លះទៀតគេហៅថាដើមផ្លែស្ករគ្រាប់ដោយថាដើមនេះវាមានផ្លែវាដូចស្ករគ្រាប់អញ្ចឹងមូលមូលវាតែវាមិនមែនអាវែងវែងណាមូលដូចបាល់អញ្ចឹងហើយវាមានពណ៌ស្នូតក្រហមសដូចស្ករគ្រាប់អញ្ចឹងបានគេហៅថានេះមួយជំនួនគេហៅថាដើមស្ករគ្រាប់ប៉ុន្តែអ្នកផ្សេងទៀតគេហៅថាដើមឫស្សីសាទហើយដើមនេះកម្រអត់ងាយមានទេមានច្រើននៅតាមស្នេហ៍សមុទ្របាទតាមស្នេហ៍សមុទ្រ
ហើយនឹងនៅតាមភ្នំមួយចំនួនប៉ុន្តែដើមដែលខ្ញុំកំពុងទៅថតនេះគឺនៅលើទឹកដីខាងពេជ្រនិលនេះវិញឯងណានេះឃើញនៅតាមដងស្ទឹងនៅចិត្តទឹកស្ទឹងពេជ្រខាងពេជ្រនិលខ្ញុំថតនេះកំពុងតែនៅនេះនៅចិត្តដងស្ទឹងនៅពេជ្រនិលនេះបាទអញ្ចឹងសុំណែនាំដើមនឹងប៉ុណ្ណឹងហើយលក្ខណៈដើមវានេះលក្ខណៈដើមវាមិនមែនជាដើមធំទេណាវាមិនមែនជាដើមធំអីណាយើងឡើងបានទេលក្ខណៈដើមវាវាដើមប៉ុណ្ណឹងមេជើងប៉ុណ្ណាដើមកកគល់វាប៉ុណ្ណកដៃអញ្ចឹងទៅចុងស្លឹកហើយវារស់ដូចរៀងវល់បន្តិចដើមបន្តិចបាទលក្ខណៈវាប្លែកគឺគាត់ណាវាជាឱសថមួយប្រភេទដែលពូកែស័ក្តិសិទ្ធិបំផុតបាទសម្រាប់ក្រពះពោះវៀនបាទក្រពះពោះវៀននិងជំងឺសើស្បែកបាទពងរលាក់ពងបែកពងមាត់ពងអីគឺប្រកែមែនតែនតែម្ដងបាទ 100% ខ្ញុំហ៊ានធានាថាយកទៅលាបតែ3ថ្ងៃបើយើងតាពីវាមាត់ឬបុយមាត់ឲ្យយកតែទឹកវាយកមកលាបនៅលើកอมលើរមាស់លើកទួលឬកពងបែកហ្នឹងតែ3ថ្ងៃគឺបាត់តែម្ដងបាត់ដូចបេះតែម្ដងពួកម៉ែបងប្អូនដឹងហើយរើមតអកច្រែងរមាស់បាទជាជំងឺមួយដែលពិបាកទ្រាំហើយទិញថ្នាំពេទ្យយកមកលាបអ្នកខ្លះលាបរាប់ខែអត់បាត់ទេលាបរាប់ខែអត់បាត់ទេប៉ុន្តែស្លឹកនេះខ្ញុំហ៊ានធានាបាទលាបតែ3ថ្ងៃគឺបាត់ណាហើយភ័ស្តុតាងមានជាក់ស្ដែងហើយលេខទូរស័ព្ទមាននៅលើអេក្រង់ស្រាប់លេខទូរស័ព្ទខ្ញុំមានលើអេក្រង់ស្រាប់តែដើមនឹងនៅតាណាហើយបេះហើយយកទៅធ្វើម៉េចហើយលាបមិនបាត់ទេសួរខ្ញុំលេខមានស្រាប់នេះជាភ័ស្តុតាងបាទហើយសូមអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំនឹងសាវជ្រាវនៅរុក្ខជាតិផ្សេងផ្សេងទៀតរុក្ខជាតិឱសថផ្សេងផ្សេងទៀតដែលជាឱសថដ៏ល្អល្អសម្រាប់ធ្វើជាវីដេអូឃ្លីបផុសជូនប្រិយមិត្តពុកម៉ែបងប្អូនបាទសូមអរគុណសូមជម្រាបលាបាទ